បាទសួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនៅពេលនេះលោកអ្នកកំពុងទស្សនាការបង្ហាញជូនតាក់ទងទៅនឹងការធ្វើម្ហូបដែលយើងកំពុងស្ថិតនៅនេះគឺនៅក្នុងថ្នាក់វិជាមេផ្ទះបាទជំរាបសួរអស់គ្នាសុខសប្បាយទេនេះបាទសប្បាយចិត្តអត់នៅពេលដែលមាន chef តារាគាត់មកបង្ហាញអញ្ចឹងការពិតនេះជាលើកទី2ហើយដែលខ្ញុំបានមកបន្ទប់សិក្សាផ្នែកម្ហូបអាហារនេះបាទខ្ញុំមកលើកទី1គឺយើងមកស្វែងយល់ថាយើងអាចជួយអ្វីបានដោយសារយើងឧបករណ៍យើងនៅទីនេះមានកម្រិតបាទអញ្ចឹងម្ហូបដែលខ្ញុំបង្ហាញនេះគឺម្ហូបត្រជាក់មានអីខ្លះទៅបងខ្ញុំជ្រើសយកគួងហើយនឹងញោមទៅយងចេកបាទកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាទាំងអស់គ្នាបងចាប់បានបាទជឿទូទៅគួងនេះគឺយើងអាចធ្វើស្នូលវាបានជាមួយប្រភេទបន្លែហើយនឹងសាច់តែបើសិនជាសម្រាប់អ្នកដែលគេអត់ញ៉ាំសាច់គេធ្វើបន្លែសុទ្ធអញ្ចឹងចង់ឲ្យគួងដែលមានរសជាតិឆ្ងាញ់បានគឺសំខាន់លើទឹកត្រីដែលខ្មែរយើងគេហៅថាទឹកត្រីផ្អែមអញ្ចឹងទឹកត្រីផ្អែមទូទៅគឺយើងត្រូវបានមកពីទឹកក្តៅអ៊ុនអញ្ចឹងទូទៅទឹក1លីត្របើយើងចង់ធ្វើបង្អែមឬក៏ធ្វើទឹកស្ករខាប់បើទឹក1លីត្រគេប្រើស្ករ1គីឡូអាហ្នឹងប្រភេទផ្អែមតែបើសិនយើងអត់សូវចូលចិត្តផ្អែមទេទឹក1លីត្រស្ករកន្លះគីឡូយល់ទេអាហ្នឹងវាចូលទៅជាប្រភេទផ្អែមឡំអញ្ចឹងបានន័យថាឥឡូវយើងមាន15វែកអូខេអញ្ចឹងយើងប្រើតែ3វែកបាននេះគឺជាចំណុចដែលត្រូវសួរមើលអ្នកនរគ្នាអានេះជាចំណុចមួយរបស់ចុងភៅដែរមិនច្បាស់ធ្វើតែលិតហិតក្លិនព្រោះចុងភៅមិនទេវតាពេលខ្លះក៏ភ្លេចភ្លាំងណាអញ្ចឹងយើងប្រើស្ករ3សិនស្ករ3វែកបាទយើងកូរឲ្យសព្វអញ្ចឹងទៅអ្នកខ្លះគាត់អត់ដឹងដល់ឡើយថាធ្វើទឹកត្រីផ្អែមគឺធ្វើរបៀបហ្នឹងអំបិលយើងប្រើកន្លះសិនទៅបានហើយណាព្រោះយើងបារម្ភខ្លាចប្រៃពេកព្រោះយើងនៅមានទឹកត្រីលាយហើយយើងប្រើទឹកខ្មេះយើងប្រើ1វែកសិនទៅអូខេហើយរឿងម្សៅស៊ុបឬក៏ប៊ីចេងនេះគឺមិនមែនតម្រូវឲ្យទាំងអស់គ្នាត្រូវប្រើទេក៏ប៉ុន្តែគ្រាន់តែជាទម្លាប់របស់ម្ហូបចិនឬក៏ម្ហូបវៀតណាមគឺគេត្រូវប្រើអញ្ចឹងតែបើបងប្អូននៅផ្ទះអត់ចង់ប្រើក៏បានដែរណាចានេះពូធ្វើតាមអ្វីដែលម្ហូបពីដើមគេប្រើណាចឹងពូប្រើបន្តិចហើយទឹកត្រីយើងប្រើមួយដូចគ្នា1វែកទីឡើងពណ៌ទៅជាទឹកត្រីផ្អែមណាសម្រាប់ពូជាតិជូរជាតិប្រៃគឺល្មមហើយស្ទើស្ករបន្តិចបាទន័យថាវាស្ទើផ្អែមបន្តិចមិញដាក់3វែកហ្នឹងហើយអញ្ចឹងយើងថែមមួយទៀតបាទអញ្ចឹងក្មួយចាំហើយណាបើយើងនៅផ្ទះយើងមានវែកអញ្ចឹងមិនថាតែវែកប៉ុណ្ណឹងវែកធំក៏បានប៉ុន្តែយើងប្រើទឹកក្តៅអ៊ុនហ្នឹង15វែកអញ្ចឹងទៅហើយយើងប្រើស្ករ4អញ្ចឹងទៅមានខ្លះដែរបាទគេឲ្យខ្លះតិចៗគេឈ្ងុយទឹកត្រីផ្អែមហ្មងភ្លក់ជាលើកទី2បាទធានាមកពូគឺស្ដាច់ទឹកជ្រលក់អញ្ចឹងពូតែពូខ្វះអីពូដាក់តែម្ដងតិចគឺត្រូវហើយអញ្ចឹងសម្រាប់ពូទឹកត្រីនេះគឺឆ្ងាញ់ហើយត្រូវចាំថាលាយកុំដាក់ម្ទេសដាក់ខ្ទឹមឲ្យมันភ្លក់ត្រូវធ្វើដូចពូអញ្ចឹងណាមុនដំបូងទឹកទី2ដាក់ស្ករកូរឲ្យលាយចូលគ្នាអំបិលទឹកខ្មេះទឹកត្រីហើយមានមួយចំណុចទៀតបើសិនជាក្មួយយកចិត្តជូរជាងហ្នឹងយើងអាចប្រើក្រូចឆ្មាបានណាតែទូទៅគឺយើងប្រើទឹកខ្មេះជូរអត់ជ្រិញណាយើងញ៉ាំទៅអត់តលាន់ទេអញ្ចឹងដល់ពេលយើងភ្លក់ល្មមហើយគឺយើងប្រើម្ទេសបន្តិចទៅបើថាអ្នកចូលចិត្តហឹរយើងដាក់ឲ្យច្រើនទៅខ្ទឹមសខ្ទឹមក្រហមទៀតសោតក៏យើងអាចប្រើបានច្រើនដែរប្រើច្រើនពេកវាទៅជាអាចថាទៅជាខាឬក៏បាត់រសជាតិរបស់ទឹកត្រីយើងហ្នឹងអញ្ចឹងក្មួយអ្នកភ្លក់ហើយត្រូវនិយាយពាក្យប៉ិតបានភ្លក់ហើយភ្លក់ហើយរត់ទៅស្រែកនៅក្រៅលឺថាឆ្កាញ់ឬក៏អត់អត់ចាំភ្លក់ឆ្ងាញ់មែនទេអូខេតាពូចង់ប្រាប់មួយថាម្ហូបមួយកុំលោភអារម្មណ៍យើងកុំលោភបើយើងសង្ស័យថាពូបង្រៀនខ្ញុំដូចមកវែក
cũng đặt mà về đặt cả lạc dần ủa mà hố mà bạ cay những cái cứ phải ấy hay nâng bài chứ không có thời chám á chứ anh ấy chỉ tích nhách môi để pu thọp chọc chơi là cả một cuột thấy là bọt điện sao cứ không môi ai chọc ban dù nó không tu được cọ tục can là vú can là ngốm can là nhảy hay ní ông lấy cái hào rice pepper mà với cái hào sờ bọ cua rồi có cái hào bẩn tem xài chân dân đạn chân mó mọi tròn như chân á mùi đạn chân mó mà bật tọp chân mó ok đây dân phở chí chân dương chập đà muỗng chân mùa chân hái ok nhé chân dương bàn bình đăng hái dương chập đàm đã sạch không có khinh xanh này là xa vậy khinh xa đấy chân dương bọt chân mó bọt chân mó đây dương đại rồi xay bịch chè cho chân mó chân là về dương muối cứ khơi nhờ rồi cái trái nó liền xả đây ok nhé chân không có chạm bàn đấy nè ok trả lấy phu tục pe loi phèn là ti xem em vịt chung này nè ok ta lời riêng phở ta sạch chuột đấy tao sầm lăng mơ tới mơ khơi dương tụi họ đôi chè quạt phơi chết cứ nâng ngày dương khơi sạch màu hái và lại hiện tơ chẳng còn mình té phơi ban lọ quạt mù thông pe lại quạt phong vạn trong ca tập vi á sụt xe rí bà cái quạt mù anh ấy chia vậy là lúc này vơi chứng chứng tôi tới wow anh khang đấy là tôm thế mà là thòn tập viên đôi khi ấy nghe vậy bà ok chị bà to là nó dương bà chọc ca mù cuống dương tới mà múc tiết mới cứ nhom thì vô chết mới sạch mòn ok bây giờ to thế mình to vì lúc nè bàn khơi ca bằng hạt bằng hái tẹt tôn từ nâng mục mà hộp ấy cứ mua cuồng mà hộpประเภทแจกแล้วชีพต่อទៀតប្រិមិត្តបានទស្សនានៅមហូបមុខទៀតតែគាត់កំពុងរងចាំទាំងអស់គ្នាគឺបាទតយោងចេកញោមមួយសាច់មាន់អូខេបាទអញ្ចឹងក្មួយត្រូវចាំតែហេតុអីបានពូជ្រើសរើសយកញោមគេហៅថាញោមតយោងចេកសាច់មាន់ហ្នឹងមកដោយសារបន្លែដែលយើងយកមកធ្វើគួងនេះគឺវាច្បាស់ជានៅសល់ហើយញោមតយោងចេកនេះយើងអាចប្រើសាច់ទាំងមូលយើងបេះវាក៏បានតែទូទៅពូសុំណែនាំឲ្យយើងញ៉ាំសាច់ទ្រូងមាន់ក្មេងៗដូចមួយអញ្ចឹងសាច់ទ្រូងមាន់វាអត់អាចឲ្យយើងឡើងលើសជាតិអាស៊ីតទេតែសាច់ទ្រូងមាន់វាអត់មានជាតិខ្លាញ់អញ្ចឹងសម្រាប់បងប្អូនញ៉ាំគឺល្អជាពិសេសមួយបាទយើងដឹងហើយតយោងចេកយើងធ្វើយ៉ាងម៉េចកុំឲ្យខ្មៅពេលយើងហាន់ហើយអូខេតោះឥឡូវសូមពីអ្នកមកហាន់តយោងចេកហ្នឹងទៅហើយយើងក៏នៅខាងនេះយើងបេះជីដែលយើងនៅសល់ហ្នឹងបេះប្រហើយទៅតោះជួយជួយមកហ្នឹងហើយមុននឹងយើងចាប់ផ្ដើមធ្វើម្ហូបអ្វីមួយគឺត្រូវមានគ្រឿងទាំងអស់ហ្នឹងនៅជុំវិញខ្លួនយើងណាអញ្ចឹងក្មួយឯងជួយហាន់ក្រូចឆ្មាឲ្យពូបាន2ចំណិតមកអញ្ចឹងដល់ពេលញោមយើងថែមតែក្រូចឆ្មាទៅយើងត្រូវរសជាតិយើងហើយអូខេអញ្ចឹងក្មួយនៅហ្នឹងឯងមួយទៀតមួយឃើញហ៎អូសល់ធំណាឃើញខុសគ្នាសល់ធំមែនទេអញ្ចឹង4ចំណិតដូចគ្នាតែហេតុអីខ្វៃសធំពូសទូចនឹងជាតិចនិចមួយដែរណាហាន់ក្រូចឆ្មាcòn là cái khơi dương hán cái đơn dương chết xuống hộp vậy
យើងចាប់ផ្ដើមសាច់មាន់ណាហើយយើងលាយសាច់ជ្រូក3ជាន់អញ្ចឹងកាន់តែឆ្ងាញ់ទៀតឃើញទេយើងដាក់សាច់ឲ្យច្រើនតិចទៅព្រោះមើលទៅក្មួយយើងចិត្តសាច់ហ្នឹងអូខេហើយយើងប្រើជីដែលយើងបានបេះហើយហ្នឹងទូទៅញោមតាយ៉ងចេកនេះយើងប្រើបន្លែតាជីហើយនឹងប្រភេទម្ទេសម៉ាឡេម្ទេសក្រហមវែងទេក្មួយស្គាល់ទេយើងហាន់ស្ដើងទៅទីមួយរសជាតិឆ្ងាញ់ហើយវាធ្វើឲ្យម្ហូបយើងឡើងពណ៌មកស្អាតមកខ្មែរឃើញតែពីរពណ៌ហើយម្ហូបទូទៅគឺយើងត្រូវការពី3ពណ៌ឡើងបាទយើងមើលទៅឃើញឆ្ងាញ់ហើយចង់ញ៉ាំមកអញ្ចឹងញោមគឺមិនចោលទេខ្ទឹមសខ្ទឹមក្រហមហើយម្ទេសណាយើងថែមទៅយើងដាក់ទឹកត្រីយើងចូលអញ្ចឹងយើងកុំតន់ប្រើច្រើនយើងប្រើល្មមសិនណាទូទៅយើងរោយទៅយើងដឹងណា1 2 3ណាហើយយើងច្របាច់ក្រូចឆ្មាមួយចំណិតចូលសិនទូទៅយើងប្រើដៃណាយើងប្រើដៃបើយើងនៅផ្ទះយើងមានស្រោមដៃយើងប្រើដៃច្បល់វាហើយយើងអញ្ចឹងណានេះយើងច្បល់ទេក៏បានតែយើងគុំសង្កត់ណាគុំសង្កត់អញ្ចឹងធ្វើឲ្យជីធ្វើឲ្យបន្លែវាជាប់គេមានសំឡេងហ្នឹងហើយវាត្រឡប់អញ្ចឹងមកក្មួយឃើញពណ៌ដូចពូនិយាយហ៎បើសិនយើងមានតែពណ៌ម្ទេសមកទៀតក្មួយនឹងស្រក់ទឹកមាត់មកដឹងឆ្ងាញ់ហ៎មកពីឯងដល់nó bán hay nó bán គឺអញ្ចឹងយើងចាប់ដាក់ចានណាការដាក់ម្ហូបញ៉ាំក៏ដោយមិនថាយើងនៅផ្ទះយើងគុំទម្លាប់ដាក់ទៅដល់សង្គមហ្មងណាទី1ធ្វើឲ្យអ្នកដែលគេទៅញ៉ាំនៅផ្ទះយើងណាគេមានអារម្មណ៍ល្អជាមួយយើងហ្មងដល់ពេលខ្មៅដាក់ម្ដងមកគោមអញ្ចឹងក៏គេឃើញម្ហូបហ្នឹងគេលេចចង់ញ៉ាំគេហត់ហ្មងគេថាយើងនឹងជិលហើយបើយើងដួសឲ្យគេម្ដងតិចគេញ៉ាំបានឆ្ងាញ់ហើយគេមានអារម្មណ៍ថាយើងនឹងជាមនុស្សដែលគិតគូរដល់គេមែនទេតិចពូនៅនិយាយដដែលអញ្ចឹងនេះដោយសារអីយើងអត់មានពណ៌ក្រហមបើនេះថាចេញមានម្ទេសហ្នឹងណាយើងអត់មានដល់ពេលអញ្ចឹងរូបភាពរបស់ម្ហូបវានៅមានកម្រិតអញ្ចឹងក្មួយឃើញហើយការរៀបម្ហូបឲ្យអ្នកណាញ៉ាំម្នាក់គឺយើងគុំធ្វើឲ្យរួចតែពីដៃក្មួយឃើញពូដាក់ឃើញក្មួយមានម្ទេសមកយើងដាក់កន្លែងនេះមកគ្រាប់ទៀតមកម្ទេសម៉ាឡេយើងដែលយើងហាន់ស្ដើងទូចហ្នឹងយើងច្បល់ចូលគ្នាដូចនេះដាក់ម្ដុំអញ្ចឹងយើងបានមុខម្ហូបហ្នឹងហើយអញ្ចឹងក្មួយរៀបចំចូលចាននេះទៅណាជួយរៀបចំនេះទៅបាទប្រិមិត្តបានទស្សនាការបង្ហាញជូនទាក់ទងទៅនឹងម្ហូបពីរមុខគឺមូគួងហើយនឹងតាយ៉ងចេកញោមជាមួយនឹងបាទសាច់មាន់រួចរាល់ជាស្រេចការរៀបចំរបស់ Chef Dara គឺបានរួចរាល់ហើយឥឡូវយើងទុកទូនាទីឲ្យបាទសិស្សដែលគាត់នៅសាលាជាស៊ីមមើលកងគាត់ធ្វើការតុបតែងម្ហូបនេះដោយខ្លួនឯងបាទមើលឃើញទៀតព្រោះគាត់បានមូគួងមិនខុសម្ដងហើយឥឡូវគាត់តុបតែងសាច់មាន់ម្ដងមើលឥឡូវមិនទៀតមើលប៉ុណ្ណេះសិនណាអូខេដាក់មិនមើលហ្នឹងអូនមានកំណត់ល្អគាត់និយាយត្រូវអូខេហើយយើងប្រើញោមមកមាញ់ដដែលហ្នឹងគឺយើងយកមកដាក់នៅលើហ្នឹងមកណាវាជាសិល្បៈមួយដែលយើងធ្វើឲ្យអ្នកញ៉ាំហ្នឹងគាត់សប្បាយចិត្តបើន័យថាគាត់ឃើញថាយើងយកចិត្តទុកដាក់ជាមួយនឹងម្ហូបហ្នឹងឃើញទេដូចគ្នាអញ្ចឹងហើយយើងពុជឆ្មាយើងកុំទៅដាក់កន្លែងហ្នឹងទៀតដាក់កន្លែងនេះវិញឃើញទេឃើញវាជ្រះពណ៌នេះឃើញទេព្រោះខ្មែរមានម្ទេសមកយើងកន្លែងនេះទៀតមកវាដូចជាសួនផ្កាយមួយអញ្ចឹងយើងត្រូវចាំថាវាមានខៀវដូចគ្នាហើយបើយើងដាក់ចិត្តខៀវអត់ស្អាតទេអញ្ចឹងយើងត្រូវធ្វើម៉េចយើងអាចយកវាមកអញ្ចឹង
ឃើញទេអញ្ចឹងយើងមើលទៅវាចាប់ភ្នែកហ្មងហ្នឹងតែក្មួយអាចនៅផ្ទះយើងរៀនធ្វើខ្លួនឯងទៀតគិតថាខ្លួនឯងស្អាតអញ្ចឹងទៅឲ្យអ្នកញ៉ាំហ្នឹងគេឲ្យបន្ទុកមកវិញក៏បានដែរអូខេអញ្ចឹងឥឡូវចប់ហើយប៉ុណ្ណឹងហ៎ពូគាត់ថាពេលវេលាយើងក៏ដល់ហើយដែរអញ្ចឹងក្មួយអាចភ្លក់ហើយប្រាប់ពីអារម្មណ៍ពិតទៅថារសជាតិយ៉ាងម៉េចតោះជើញញ៉ាំអស់គ្នាតោះម្នាក់មកចកមកសមទៅតោះនិយាយពីរៀបចំឲ្យស្រេចបើភ្លក់ទេចកហ្នឹងល្អណាស់បាទប្រិមត្តទាំងអស់គ្នាបានឃើញហើយនេះគឺជាការបង្ហាត់បង្ហាញតាក់ទងទៅនឹងម្ហូបពីរមុខនៅក្នុងសាលាជាស៊ីមបង្ហាញកងដែលធ្វើឲ្យសិស្សានុសិស្សនៅទីតាំងនេះគាត់បានទទួលនូវចំណេះដឹងផ្នែកវិជ្ជាធ្វើម្ហូបនៅក្នុងថ្នាក់វិជ្ជាមេផ្ទះនេះបាទចំពោះ Chef Dara ផ្ទាល់សូមបង្ហាញចំណាប់អារម្មណ៍តិចបន្ទាប់ពីបានធ្វើម្ហូបពីរមុខហើយនឹងឃើញនៅសកម្មភាពរបស់គាត់ដែលមើលទៅហាក់ដូចជាយកចិត្តទុកដាក់ខ្លាំងមែនទែនបាទសូមជឿសូមជំរាបសួរទស្សនិកជនទាំងអស់ម្ដងទៀតហើយក៏សូមអភ័យទោសដែរបើសិនជាមានកង្វះខាតឬក៏គេហៅថាបច្ចេកទេសក្នុងការបង្រៀនព្រោះខ្ញុំមិនមែនជាគ្រូបង្រៀនទេខ្ញុំជា chef បានន័យថា chef ធ្វើម្ហូបហ្នឹងផ្សេង chef សម្រាប់បង្រៀនគេហ្នឹងគឺផ្សេងបាទគាត់មានបែបបទនៃការបង្រៀនរបស់គាត់អូខេនេះគ្រាន់តែជាទឹកចិត្តតិចតួចរបស់ខ្ញុំចែករំលែកទៅក្មួយសិស្សានុសិស្សនៅសាលាជីស៊ីមបឹងកេងកងនេះដែលគាត់មានចិត្តស្រឡាញ់នឹងការចម្អិនម្ហូបបាទអញ្ចឹងខ្ញុំដឹងខ្លួនឯងឬក៏ទស្សនិកជនអស់ក៏ដឹងដែរថាការបង្រៀនឬការនិយាយស្ដីឬក៏តិចនិចវាដឹងតែមានចន្លោះប្រហោងហើយបាទអញ្ចឹងបើសិនជាមានខុសឆ្គងអីសូមមេត្តាជួយឲ្យជាយោបល់ដើម្បីខ្ញុំបាទផ្ទាល់នឹងកែប្រែនឹងធ្វើឲ្យការបង្រៀននេះកាន់តែល្អអូខេព្រោះនេះជាលើកទី1របស់ខ្ញុំដែរបាទដែលបានចែករំលែកចំណេះដឹងផ្ទាល់ខ្លួនទៅឲ្យក្មួយបាទអរគុណច្រើនចំពោះ Chef Dara អរគុណដូចគ្នាបាទឃើញថាសិស្សានុសិស្សនៅសាលាជីស៊ីមបឹងកេងកងគាត់បានទទួលនៅចំណេះដឹងប្លែកៗតាក់ទងទៅនឹងវិជ្ជាមេផ្ទះផ្នែកធ្វើម្ហូបអរគុណច្រើនឆ្ងាញ់អស់ឆ្ងាញ់ហ៎ដាក់ចង្កឹះចោះទាំងដៃមួយមកអូខេអរគុណច្រើនបាទប្រិមិត្តបានឃើញការបង្ហាញជូនតាក់ទងទៅនឹងវិជ្ជាធ្វើម្ហូបនៅក្នុងថ្នាក់វិជ្ជាមេផ្ទះដែលនេះគឺជាចំណុចពិសេសមួយដែលនៅក្នុងប្រទេសកម្ពុជាគិតថានេះគឺជាអ្វីដែលពួកយើងធ្វើបានហើយចែករំលែកបាទនៅក្នុងសាលាជាស៊ីមបឹងកេងកងឥឡូវខ្ញុំចង់សួរមតិយោបល់គាត់បន្តិចមកគិតម្ដងដឹងហេតុអីបងសួរណៃគិតមកតិចមកភាសាពេលអាវពណ៌ឆាត់ចំណាំបាទឈ្មោះអីដែរឈ្មោះច័ក្យាបាទរៀនពីមុខមិញចាប់បានទាំងពីរឬក៏យ៉ាងម៉េចចាប់បានពាក់កណ្ដាលដែរណាបាទចឹងរៀងប្រៃអូខេនៅក្នុងឋានៈវិជ្ជាមេផ្ទះនេះជំនាញរបស់ចក្យាផ្ទាល់អីគេលេងចានជូតក្នុងឆ្នាំអូខេអញ្ចឹងត្រូវមានទាំងអស់ទាំងជូតការ៉ូបោះប្រអួចជូតកង្ហាល់អីមកអែមមកសេតចេញអស់តាក់ទងបានអូខេបាទអរគុណឥឡូវសួរពីអារម្មណ៍ថានៅពេលដែលបានទទួលបានចំណេះដឹងផ្នែកធ្វើម្ហូបដែល Chef Dara គាត់បង្ហាញមិញនេះយល់ឃើញមិនដែរចំពោះខ្លួនឯងផ្ទាល់ណាយល់ឃើញថាខ្លួនឯងចេះបានពាក់កណ្ដាលហើយចំណេះអស់ហ្នឹងខ្ញុំអាចធ្វើបានដូច Chef Dara ដែរដូច Chef Dara ដែរអូអញ្ចឹងសង្ឃឹមថា Master Chef នៅក្នុងប្រទេសយើងបានបង្កើតទៀតសម្រាប់ក្មេងៗណាបាទអញ្ចឹងគ្រប់ត្រូលបើសិនជាមានសម្រាប់ក្មេងៗតែវិញប៉ុនយើងណាចង់ប្រឡងហ៎បាទពិតជាអស្ចារ្យអូខេឥឡូវនេះចង់សួរពីចំណាប់អារម្មណ៍ថាបើសិនជានៅក្នុងថ្នាក់នេះយើងមើលទៅហាក់ដូចជាខ្វះខាតមានទឹកទូកៅអីហ្នឹងហើយឬក៏សម្ភារៈដែលប្រើប្រាស់ដូចជាតុឬក៏កាបិតចានអីហ្នឹងបើចង់បន្ថែមទៀតអារម្មណ៍យើងចង់បន្ថែមអីគេចង់បន្ថែមឲ្យមានកូនចក្រានមួយសម្រាប់ធ្វើម្ហូបនៅក្នុងហ្នឹងចុះនេះចង់បន្ថែមព្រោះថាមានសិស្សច្រើនដែរចា៎បាទអូខេអញ្ចឹងបន្ថែមចក្រានតែប៉ុណ្្នឹងណាអូខេតោះមួយទៀតមកខិតមកបាទនេះអ្នកមូគួងទៅគាត់អូខេមកឥឡូវចំពោះចំណាប់អារម្មណ៍យើងតបន្ទាប់ពីរៀនហើយគិតថាយ៉ាងណាដែរភ័យផងអផងហើយចំណេះដែលគាត់បានបរៀនគឺយើងចាំអត់អូខេធ្វើបានប៉ុណ្ណឹងចាចេះប្រហែលបានមុខដែររងថ្ងៃហ្នឹងអត់ដឹងហងច្រើនណាបាទមើលតែមានដឹងអូខេឥឡូវនៅក្នុងការសំណូមពររបស់យើងតើចង់ឲ្យមានអីបន្ថែមទៀតជាសម្ភារៈឆ្កាត់បាយសម្ភារៈឆ្កាត់បាយខ្ញុំចង់បានដូចជា microwave សុំទូទឹកកកចង់បានធំជាងហ្នឹងធំជាងទៀតអូតោះអីទៀតមកចក្រានអគ្គិសនីអស់ម៉ោងបាទ
មួយទៀតណូពោយូពេកមកគ្នាមិនមកអ្នកហាន់បន្លែជំនាញជាងគេមកមកចំអត់តន់ដឹងគេបញ្យូមកអឹមចង់បានមកប៊ីហ៎បាទមិនដែរនៅពេលដែលបានឃើញឆេះតារាគាត់មកផ្ទាល់ហើយប្រហាត់បង្ហាញចឹងមានអារម្មណ៍ថាភ័យផងអផងស្បាយទៀតពីមុនធ្លាប់ធ្វើម្ហូបអត់ធ្លាប់អញ្ចឹងថ្នាក់នេះគឺជាថ្នាក់បរិញ្ញាតាំងពីបោះជូតរហូតដល់ធ្វើម្ហូបឆ្ងាញ់ណាបាទអញ្ចឹងយើងខំរៀនបន្ថែមទៀតឥឡូវការសំណូមពររបស់យើងចង់ឲ្យមានឧបករណ៍អីបន្ថែមទៀតនៅក្នុងថ្នាក់ខ្ញុំចង់ឲ្យមានដង្ហើមថែមអូពេលយើងសំណូមពរដង្ហើមថែមយើងនិយាយតិចបានហៅទូចទេយកធំឲ្យច្រើនណាស់ខ្លះមកអីដង្ហើមថែមកង្ហើមថែមហើយមិនទៅដង្ហើមវិញចក្រានបាយមិនចេញដង្ហើមវិញអត់ជល់ក្តៅហ៎អូចឹងហ៎តើដូច្នេះបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍តាក់ទងទៅនឹងបរិក្ខារចក្រានបាយដែលឧបត្ថម្ភចូលឲ្យបាទសិស្សានុសិស្សបានរៀនសូត្រនៅក្នុងថ្នាក់វិជ្ជាមេផ្ទះសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមដូចតទៅបាទប្រិមិត្តបានឃើញហើយការបង្ហាញជូនតាក់ទងទៅនឹងបាទចំណេះដឹងនៅក្នុងថ្នាក់វិជ្ជាមេផ្ទះដែលថ្ងៃនេះបានឆេះតារាគាត់បានចូលរួមហើយម្ចាស់ទីតាំងផ្ទាល់គឺលោកគ្រូយុបាទសូមជម្រាបសួរសិនបាទលោកគ្រូសូមអនុញ្ញាតស្គាល់ឈ្មោះផងលោកគ្រូបាទខ្ញុំតំណាងឲ្យសាលាបឹងកងជានាយករងនៅសាលាបឹងកងនាយករងបាទជានាយករងបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់បាទលោកគ្រូបាទឆេះតារាបាទមីស្ទ័រឆេះបាទជើងគ្រូចេះបាទដែលបានមកបង្ហាត់បង្រៀនដល់សិស្សនៅវិទ្យាល័យជាទីបឹងកងយើងខ្ញុំនេះបាទលោកគ្រូពីអំពីវិជ្ជាមេផ្ទះបាទឲ្យចេះបាទអញ្ចឹងវិជ្ជាមេផ្ទះវាសំខាន់ណាស់បាទអញ្ចឹងនៅណាក៏គេត្រូវការញ៉ាំអីត្រូវការអីបាទរបស់អីដែលញ៉ាំឆ្ងាញ់គឺគេត្រូវការហ្នឹងបាទអញ្ចឹងកាលណាមកជួយបង្រៀនមកបង្ហាត់បង្រៀនដល់សាលាខ្ញុំហ្នឹងគឺខ្ញុំអរគុណណាស់បាទអរគុណបាទអរគុណបាទអរគុណច្រើនលោកគ្រូហើយសម្រាប់លោកគ្រូអាចមានជាសំណុំពរអីខ្លះទេចំពោះប្រិយមិត្តដែលកំពុងទស្សនាការបង្ហាញជូនពីកម្មវិធី Star Chef ដែល Chef តារាគាត់ជា Chef ធំនៅក្នុងកម្មវិធីនេះលោកគ្រូអាចសំណុំពរបានបាទអញ្ចឹងខ្ញុំចង់សូមសំណុំពរឲ្យរៀបចំបន្ទប់នេះឲ្យវាកាន់តែរីកចម្រើនណាបាទហើយនឹងសិស្សនៅសាលាខ្ញុំនេះវា800ជាងបាទជាង800នាក់បាទអញ្ចឹងវាមាន25ថ្នាក់បាទលោកគ្រូណា25ថ្នាក់អញ្ចឹងចង់ឲ្យវាបានចេះឲ្យបានច្រើនបាទបានគ្រប់គ្នាបានគ្រប់គ្នាបាទបានគ្រប់គ្នាណាបាទអញ្ចឹងសូមជួយយ៉ាងម៉េចបង្ហាត់បរៀនយ៉ាងម៉េចឲ្យដាក់ម៉ោងយ៉ាងម៉េចអញ្ចឹងអាពេលថ្ងៃហ្នឹងគឺអត់មានប៉ះពាល់អីទេអញ្ចឹងអាចកូនសិស្សអាចមករៀនបានបាទលោកគ្រូបាទពេលថ្ងៃបាទអញ្ចឹងសូមឲ្យរៀនអាវិជ្ជាមេផ្ទះហ្នឹងឲ្យចេះបាទអញ្ចឹងឲ្យឈានមុខគេហ្មងនិយាយទៅបឹងកងចង់ឲ្យឈានមុខគេបាទអរគុណលោកគ្រូបាទអរគុណច្រើនបាទប្រិយមិត្តអស់នេះបាននេះហើយបាទអរគុណបាទអញ្ចឹងនេះគឺជាការពេញចិត្តមួយសម្រាប់លោកគ្រូយុរងក៏ដូចជាសិស្សានុសិស្សដែលនៅក្នុងសាលាបាទជាស៊ីមបឹងកេងកងអរគុណច្រើនយើងនឹងជួបគ្នានៅវគ្គក្រោយជាបន្តបាទ